ពួកយើងជាអ្នកធានាទៅចុះអ្នកប្រុសកុំរវល់បញ្ហាអ្នកប្រុសគាត់ឲ្យគេប្រឡងចំនួនគឺខ្ញុំជាអ្នកដោះស្រាយឲ្យគេបើសិនជាគេហ៊ានចូលគ្រួសារស៊ុយខ្ញុំនឹងតែប្តឹងគេគេមិនរួចខ្លួនទេកុំព្រួយមិនកើតទេប្រឡងការប្រឡងគឺមានទោសធ្ងន់ណាស់ហើយប្រឡងចំនួនគេមានទោសធ្វើជា២នាក់មិនចង់រស់ទេអ្នកប្រុសដូចជាបារម្ភនឹងខ្ញុំមិនមែនហើយបើមិនចឹងទេខ្ញុំទៅបាយជាមួយនឹងសាអ៊ូធ្វើអីជាការប៉ិតណាខ្ញុំមិនទាន់បានអរគុណអ្នកប្រុសបានជួយសង្គ្រោះខ្ញុំម្ដងផងមិនទេនេះគឺជារឿងធម្មតាទេណាអូមែនណាហើយសៀវនៅអំហូលូយ៉ាងម៉េចទៅហើយហ្នឹងខ្ញុំមិនដឹងទេណានាងវៃវាយអ្នកប្រុសខ្ញុំជាមនុស្សល្អណាស់ដើម្បីជួយអ្នកទាំងអស់គ្នាប៉ុន្តែណានាងហាក់ដូចជាមិនទុកចិត្តគាត់ទេមិនព្រមនិយាយការពិតប្រាប់គាត់សោះចេតានទោះយ៉ាងណាក៏ដោយខ្ញុំសូមតំណាងឲ្យបងពីងស៊ីងអរគុណអ្នកប្រុសមិនទេខ្ញុំគួរតែអរគុណនាងណាអូតាំងឲ្យខ្ញុំទៅរកនាងយ៉ាងមិនឃើញទៅហ៎នៅនឹងវាយបាយនៅនឹងវាយបាយអត់គេប្រញាប់តាណាហ្នឹងទឹកតានេះមិនឆ្ងាញ់ទេបងស្រីបងស្រីឪពុកខ្ញុំសង្វឹងស្រាពេលនេះយកកបាត់តាំងតោទៅតាមរកអ្នកប្រុសគាត់ដើម្បីទូទាត់បញ្ជីខ្ញុំហាមផាត់គាត់ចង់យកកបាត់កាប់ខ្ញុំទៀតផងទៅយើងអ្នកនាងសូមឲ្យតកូនស្រីបង្កាត់ក៏គាត់ចង់សម្លាប់ដែរអ្នកនាងទៅធ្វើអីមានមនុស្សទេបាក់ទ្វាហើយពួកគេទាំងអស់គ្នាចាំផ្ដាស់មែនកាលនោះមួយរណបខ្ញុំតែឥឡូវនេះហ៊ានប្រឆាំងនឹងខ្ញុំពិតជាសយមែនដល់ម៉ងហើយវាគួរឲ្យក្តៅក្រហាយខ្លាំងណាស់ហើយក្មួយស្រីអាយើងដូចជាឆ្ងល់នឹងឯងឪពុកឯងជាមហាមន្ត្រីសុខឲ្យស្រាប់តែឥឡូវនេះហេតុអីបានជាជាប់គុកព្រះជាម្ចាស់ដូចជាមើលមិនឃើញសោះហើយបងស៊ីឆាប់ទៅបាត់ទ្វារទៅខ្ញុំលេតទៅវិញហើយអេលោកអងអានេះបងហើយស៊ីអេ
ម៉ងសេវម៉ងសេវម៉ងសេវអើយអត់ធ្វើស្អីទេម៉ងសេវលែងជាប់ទៅលោកមិនជាប់អូអ្នកនេះលោកអំហេតុអីក៏គាត់ទៅជាយ៉ាងនេះហុយអ្នកប្រុសចាំភាសាបាយទៅអ្នកប្រុសចាំបាយបង្ខំធ្វើអីមិនបង្ខំមិនបានរបស់នេះគឺសម្រាប់ការពារដំណាក់តកោសួយនេះអ្នកប្រុសធ្វើយ៉ាងនេះសាកសិតទេសាកសិតឬមិនសាកសិតក៏គង់នៅដឹងទេដល់ប្រុសទៅរួចទេកុំនិយាយច្រើនពេកចាំរៀបចំឲ្យយើងឲ្យចាំឡើងទៅណាហ្នឹងអ្នកនេះហេតុអីបានជាលោកមេតបហៅសៀវលែងស្គាល់ពួកយើងយ៉ាងនេះមែនហើយក្នុងនាមជាលោកមេតបប្រមុខឥឡូវហេតុអីក៏ត្រូវគេធ្វើបាបយ៉ាងនេះអើអ្នកនាងសុយអ្នកនាងមិនអីទេលោកអំហូឡូខ្ញុំមិនអីទេតែខ្ញុំសូមអរគុណលោកអំអើមិនបាច់គួរសមអីទេខ្ញុំតាមរកហៅសៀវឲ្យនាងគឺដោយសារតែខ្ញុំយល់ដល់លោកម្ចាស់ដើមរបស់ខ្ញុំឥឡូវនេះគេខ្លាយជាអញ្ចឹងតែធ្វើយ៉ាងណាទើបអាចប្រឹងឲ្យកូនសាលីបានប៉ិតមែនហើយយើងរងចាំគាត់មកវិញទីបំផុតទៅជាអញ្ចឹងគួរតាលេងសៀវអើយលោកអំហូហាត់អីក៏បងសៀវខ្លាយទៅជាអញ្ចឹងគេធ្លាក់ពីលើភ្នំប៉ះទាំងគិចលើក្បាលហេទៅចុះណាកូនសេកធွာរបស់ខ្ញុំពួកខ្ញុំឲ្យគាត់ត្រឡប់ទៅវិញមុនអើយអើយពេលដែលហើយសៀកភ្នាក់ឡើងមកគេឃើញកូនស្រីធាត់របស់ខ្ញុំមុនគេហើយចាត់ទុកនាងគឺជាម្ដាយអ្នកណាក៏គេមិនស្គាល់ដែរបើអត់ពីនាងទៅអ្នកណាក៏មិនទុកចិត្តដែរណាលោកអង្គពួកជាងតាមមើលរបស់គាត់ចាំងមិនទៅហើយរួចហើយជាងនឹងរកវិធីដើម្បីព្យាបាលឲ្យគាត់បានអរុនអរុនសុស្ដីប្រុសអរុនសុស្ដីល្មងចូលត្រង់មើលមើលអារបស់អញញ៉ៃពេកអើយវើយបាទវាលំមិនតោះហើយលំមិនតោះហើយបាទវាបាទវាចុះចាក់ចុះបាទវាលំមិនតោះហើយលំមិនតោះហើយបាទវាលំមិនតោះហើយបាទវាពីវ៉ោហើយពីវ៉ោហើយអ្នកនាងឲ្យពួកគេមកទាយកផ្ទះហើយកុំបាទវាឲ្យគេអសោះលើទេបាទវាបាទវាបងពិសាបែកទៅអូកោជីជូវាយទៅឈូអូគេនិយាយថាស្រីស្រីមិនមែនសម្រាប់យកមកវាយគឺយកមកសម្រាប់ថ្នាក់ថ្នមកោជីជូអៃនេះនិយាយតែផ្ដាស់យើងនេះមិនអត់អានឯងទេស្លាប់ទៅសម្រាប់សិនតែណាមកសម្រាប់អ
ឯងជាអ្នកណាកុំមកជិតយើងកុំមកជិតយើងកុំកុំស្ងៀមកុំមកជិតយើងអើយលោកបញ្ចុះខ្ញុំទួមអើយស្ងៀមមនុស្សចង្រៃចោលមកស៊ីបចោលមកស៊ីបមនុស្សចង្រៃជួយដាក់ខោមែនបងអើយអូបានហើយចោលមកស៊ីបមែនបានហើយបានហើយគេចូលមកណែអូនេះចេញទៅមនុស្សចោលមកស៊ីបមនុស្សចង្រៃលែងយើងលែងយើងមនុស្សចង្រៃមនុស្សចោលមកស៊ីបពួកចោលមកស៊ីបឯងទាំងអស់នេះលែងយើងទៀតបាទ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 ទៀតទៅបាទទៀតបាទទៀតបាទទៀតទៅលោកអ៊ំខ្ញុំទៅប្រាប់អ្នកនាងសិនទៅបានខ្ញុំទៅប្រាប់អ្នកនាងឲ្យពីបងឲ្យពីបងឲ្យពួកគេពួកគេចង់ទម្លាយទ្វារចូលមកពួកវាមកមិនមិនព្រោះទៅផ្ទះទេពួកឯងនៅមើលបងស៊ីខ្ញុំទៅមើលសិនអាយ៉ានាងទៅបានកៅអីនាងនៅទីនេះមើលលោកមេតបទៅខ្ញុំទៅដេញពួកគេចេញពីទីនេះណាអើលោកអ៊ំបានមានការបាយតបគ្នាអ្នកណាក៏ដឹងថាបងស៊ីនៅទីនេះទុកឲ្យខ្ញុំទៅបានហើយលោកអ៊ំកុំទៅអីណែឆាឆាណែអើហាពួកឯងនេះថ្លើមធំណាស់នៅទីនេះធ្វើទួតស្អីគេហ្នឹងណាម្នាក់នេះគឺជាបងរបស់យើងនៅហឺជិនឈ្មោះកွာជីជូពួកឯងជាណាយើងអត់ស្គាល់ពួកឯងទេណាម៉ាក់ព្រមតន់សន្តិសុខបាត់ទេតែកោសីតម្លាក់អាវត្តចោឲ្យឆាំឡើងតើអូអ្នកទាំងពីរប្រហែលជាអត់ទាន់ដឹងទេឥឡូវនេះផ្ទះនេះមិនមែនជាផ្ទះតកុលស៊ុយជាផ្ទះរបស់ខ្ញុំហ៎នេះផ្ដាយាយផ្ដាគេថាម៉េចអូនេះជារឿងពិតអត់ខ្ញុំមានផោតាងយកមកឲ្យណាផោតាងឲ្យមកមកឲ្យផោតាងនេះផោតាងនៅទីនេះនេះទីនេះនៅទីនេះអូនៅទីនេះតែមើលមើលនេះគឺផោះតាកណែមើលខ្លួនឯងទៅមើលមួយនេះដូចជារឿងពិតមែនទេហ៎និយាយតាមគេផ្ដាច់ចៃហើយថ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 យយ៉ាងម៉េចពួកឯងនៅឈរទីនេះយាមផ្ទះឲ្យគេមែនណែថយចៃទៅផ្ទះហូបសម្លអស់ទៅឈប់សិនដំណាក់ប្រមត់តតតលោកមកចាស់ឆាមិញមិញបាត់បញ្ជាមិនត្រឹមតដល់ហត់តសម្បត្តិគ្រួសារតកោសុយទេរាប់ទាំងឯកសារដែលកាក់តងជាមួយគ្រួសារសុយត្រូវដកដល់ហូតបើឯងហ៊ានលះបាំងមិនយកមើលមិនរៀនខ្ញុំទេដោះនិយាយនិយាយបដាននេះស្អីគេនេះមិនមែនជារបស់ខ្ញុំទេមែនរបស់ខ្ញុំទេមែនរបស់ខ្ញុំទេមែននេះនេះជាបាយនេះជាបាយផ្ដាស់មែនហ្មងហើយនេះជារបស់ខ្ញុំហ្នឹងនេះជារបស់ខ្ញុំមើលណោះនេះជារបស់ខ្ញុំតើអាយបងសាប់ធំណាស់ហ៊ានមកលុកតំបន់ហាមឃាត់របស់រាជការផងអីនាំទៅសាលាស្រុកភ្លាមទៅនាំទៅសាលាស្រុកទៅអឺអ្នកទាំងអស់គ្នាប្រហែលជាមិនទាន់ដឹងទេចាំខ្ញុំណែនាំមកស្គាល់តាមព្រះពុកខ្ញុំគឺជាមន្ត្រីរាជការមិនមែនចង់ចាប់ខ្ញុំបានភ្លាមនោះទេសុំទោសប៉ុនតិចហ៎អាយចកូនរបស់ណាក៏ដោយពួកយើងធ្វើតាមបញ្ជាប៉ុនធ្វើតាមបញ្ជាប៉ុនទេណាដឹងទេប៉ុនតែណែណែអាយមិនបាច់ដឹងក៏ហីតែចោះនៅលើលោកនេះគឺលោកម្ចាស់ឆាជាអ្នកកាន់កាប់អំណាចបើសិនជាអាយមិនចង់លោកដៃក្នុងរឿងនេះទេទៅផ្ទះចោះអើទៅផ្ទះទៅអឺបាទអញ្ចឹងយើងទៅផ្ទះហូបសម្លពេលទំនេរជិះមកលេងនឹងខ្ញុំដែរអើទៅឆាប់ឡើងទៅទៅឆាប់បាត់ឆាប់ឡើងទៅពីបងអឺគឺអ្នកប្រុសឆានឹងសៀវតាពួកគេជួយដឹកអ្នកទាំងអស់នោះចេញពីទីនេះមែនទេមែនហើយណែប្រុសប្រកែប្រ
កែមែនអពុជាទៅជួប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 អ្នកនាងសុយដែរទៅទៅនេះកុំធ្វើពុតទៀតគេទឹកបានហើយតើអត់ដេកអត់ធ្វើស្អីទេណាហើយក្រដាស់នឹងចោលទេថាម៉េចអាចាបាត់ក្រដាស់ព្រមមិនតាន់ដោយគ្មានការអនុញ្ញាតទៅមានទោះខ្លាំងណាស់ហើយនេះទុកផតតាំងចោលមកពួកគេមកគិតយ៉ាងម៉េចហើយមានអីពិបាកទៅឥឡូវនេះគ្មានផតតាំងបានន័យថាគេចង់ផ្លំផ្ទះគេណាបកែបកែមែនតែយើងអ្នកប្រាប់ប្រកាយមែនមកតែប្អូនស្រីវៃវាយបានជួបនឹងគេរួចទៅហើយពួកគាត់ធ្វើបាបពួកយើងឬក៏ជួយពួកយើងយកលិខិតខ្ចីប្រាក់វិញជាការល្អប៉ុន្តែពួកគាត់មកក៏ព្រោះតែបងស៊ីពួកយើងទៅតែប្រយ័ត្នបន្តិចទៅបានបងវៃវាយនិយាយថារឿងនេះគ្មានតកតងនឹងអ្នកប្រុសឆាទីឥឡូវនេះខ្ញុំក៏មិនដឹងដែរចាំមើលបន្តិចទៀតទៅអាសុំអញ្ជើញថ្ងៃក្រោយជួបគ្នាទៀតណាគ្រូសន្តិកោសុយអ្នកណាគេឈ្មោះហ្នឹងអត់ទេវៃវាយថាគ្រូសន្តិកោសុយមានតែលេងសៀវនឹងអ្នកនាងសុយពីរនាក់និងអ្នកបំរើល្អម្នាក់នោះណាបានអើលោកតកែសួស្តីខ្ញុំគឺជាអ្នកបំរើដំណាក់តកុលសុយលោកអ៊ំនោះមកទីនឆ្នាំមិនប្រយ័ត្នធ្វើឲ្យជ្រុះបានគាត់ចំណាស់នេះទៅហើយអ្នកនាងមិនចង់ស្ដីឲ្យគាត់ទេហើយនេះហើយបានជាឲ្យខ្ញុំមកសំឆ្នាំដោយបាញ់មិញអញ្ចឹងហ្នឹងណាបានដែរទេហ្នឹងហ៎ហ៎យើដូចធ្លាប់ស្គាល់ឯងអូខ្ញុំទៅតែមកពលិទ្ធនីជួបពីរបីដងគង់តែស្គាល់គ្នាទេអ្នកបំរើដំណាក់តកុលសុយឯឈ្មោះអីហ្នឹងឯច្រឡំតិចដឹងហ្នឹងហ៎អើលោកតកែពិតជាប្រសពនិយាយលេងមែនហើយតកោលសុយធ្លាក់ខ្លួនយ៉ាងនេះណានាក៏ចង់ចេញឆ្ងាយពីគាត់តែណាណានាហ៊ាននៅតែរកគ្រួសារតកោលសុយទៀតនោះឲ្យចំណាយខ្ញុំឈ្មោះខ្ញុំឈ្មោះថាលឹងតានណាឯនេះឆ្ងាយក្រោយទៅប្រយ័ត្នតិចណាកុំឲ្យជ្រុះបាត់ទៀតណាណាប្រសេតានឯនេះឯងខាងស្អីគេហ្នឹងទៅវិញសន្តិសុខដំណាក់ព្រមតន់នេះពួកគេទៅណាបានហើយតើណាខ្ញុំអត់ដឹងដែរបើពិតជាដំណាក់ព្រមតន់វាគួរតែជាមនុស្សរបស់សាលាស្រុកមកពិនិត្យជាមុនការងារនេះគឺប្រកាសជាមានការវែងឆ្ងាយឥឡូវនេះឯងឆាប់ត្រឡប់ទៅវិញមើលបើសិនជាមានមនុស្សមកពិនិត្យឯងត្រូវមើលបានច្បាស់បើសិនជាស្ងាត់ជ្រាបឯងឆាប់ឲ្យដំណឹងដល់យើងភ្លាមណាកុំបង្អង់យូរឲ្យសោះឮដែរទេណែអលុឈិនណាហើយផ្ទះនោះយើងត្រូវយកវិញទេអាប្អូនផ្ទះនេះយកមកវិញមិនមែនជារបស់យើងទេទៅឲ្យឆ្នាំឡើងទៅលោកឈិនខ្ញុំឃើញលោកមិនមែនជាមនុស្សធម្មតាទេតើលោកមកទីនេះធ្វើអីទៅប្រាប់ខ្ញុំផងបានដែរទេថ្ងៃក្រោយខ្ញុំចង់រកស៊ីជាមួយនឹងលោកក៏បានដែរមកវិញចាំនិយាយគ្នាទៀតមើលតែដំណាត់កោសុយគឺមានមនុស្សត្រូវរបួសលើក្បាលអូក្បាលរបស់អ្នកនាងសុយមានបញ្ហាទេដឹងក្បាលរបស់ឯងនឹងមានបញ្ហាបើមិនមែនអញ្ចឹងទេគឺណ៎ណាទៅហ៎ប្រកាសជាម្នាក់នោះហៅសៀវហើយត្រូវហើយអ្ហ៎មិនក៏ខ្ញុំនឹកមិនឃើញគួរឆ្ងល់ណាស់ឆ្នាំនេះដូចជាមានបញ្ហាសំខាន់បំផុតដូចគឺដូចជាអត់ដឹងប្រើសេតាណាឯងយកក្រដាស់មកធ្វើអីល្ងងមែនផ្សំឆ្នាំឲ្យគេហ្នឹងណាអ្នកប្រុសអ
អ្នកប្រុសផ្សំឆ្នាំឲ្យហៅសៀវហេតុអីបានជាគូកំនូទៅវិញហ្នឹងអ្នកប្រុសអ្នកប្រុសភ្លេចហើយអីយើងមកហៅជាធ្វើអីរហូតដល់ពេលនេះសូមបែរតែលិញសៀវនិងអ្នកនាងស៊ុយក៏មិនទាន់បានជួបអ្នកប្រុសបានជាមកគូកំនូបន្តិចទៀតតែកំណាប់ថែមទៀតផងមើលទៅណូឯនេះពិតជាអត់ដឹងអីមែនណាសៀវប៉ាវជើងឯងមានផ្ទៃដៃដ៏ល្អហើយជិនមានទេសភាពស្អាតបានមិនតែងកំណាំធ្វើយ៉ាងណាអាចដឹងថាយើងស្រឡាញ់គេយើងនេះពិតជាស្អីក៏ចេះហាមិនខុសពីទេពកោសលរបស់យើងមែនអស្ចារ្យបានហើយបានហើយខ្ញុំដឹងថាអ្នកប្រុសពូកែហើយអ្នកប្រុសគ្រួយហើយមែនទេឆាប់ទៅសំឆ្នាំឲ្យហើយសៀវទៅណាអញ្ចឹងយើងនឹងមានឱកាសចូលក្នុងដំណាក់តកុលសុយតែមិនដឹងថាលីសៀវលំបាកយ៉ាងណានោះទេនិយាយចោះនិយាយឡើងឯងកំពុងតែបារម្ភពីលីសៀវទេហីមិនមែនទេអ្នកប្រុសមិនបារម្ភពីអ្នកនាងសុយទេហីឬមួយអ្នកប្រុសមិនបារម្ភសុខភាពរបស់លោកម្ចាស់ទេឬមួយអ្នកប្រុសមិនបារម្ភដល់រាជការទេអូត្រេកអរណាស់សៀវតានណែយកចិត្តទុកដាក់នឹងរឿងនេះយើងគឺមិនហ៊ានថាខ្លួនឯងគឺស្រឡាញ់គេពេកទេតែខ្ញុំគឺជាអ្នកប្រជាការពារសំណាក់ត្រកោសុយគឺមិនឲ្យមនុស្សអក្រក់ធ្វើឲ្យតាមចិត្តទេមើលចុះឆ្នាំដែលត្រូវការនៅក្នុងគំនូនេះទាំងអស់តែម្ដងហ៎អ្នកប្រុសការពិតគឺអញ្ចឹងទេមិនកំប្រាប់ខ្ញុំទៅប្រាប់ឯងឯងដឹងអីដែរប្រាប់ឯងក៏មិនស្គាល់ដែរដូច្នេះយើងមិនចាំប្រាប់ឯងយកចិត្តគូទៅបើខ្ញុំយកខ្ញុំចេះខ្ញុំមិនមែនជាអ្នកបំរើនោះទេបានហើយយើងប្រាប់ឯងទៅចុះណាឯងមើលតាមការពិតនេះគឺជាកំណាប់ពន្យល់ពាក្យព្រមទាំងមានគំនូបញ្ជាក់ខ្ញុំជឿថាបងសុយគឺប្រកាសជាយល់អាយ៉ាពេលនេះហើយនៅលាក់បាំងធ្វើស្អីទៀតម៉េចក៏មិនប្រាប់បងសុយឲ្យត្រង់ត្រង់តែម្ដងទៅហ៎កុំឲ្យបងសុយដឹងអសោះណាគាត់តែងតែយល់ច្រឡំថាពួកយើងចង់ធ្វើអ្វីដល់ហើយសៀវមិនជឿពួកយើងនោះទេហើយដូច្នេះហើយគឺមិនអាចចាត់តោងនឹងគាត់ផ្ទាល់ហើយបានន័យថាម៉េចនឹងខ្ញុំចង់និយាយថាផ្ទាំងគំនូនេះកុំឲ្យតែគាត់ត្រង់ត្រង់ពេកបាទពួកយើងមិនយកទៅណាយកទៅទៅអ្នកប្រងអាកុំនិយាយវែងឆ្ងាយពេកបានទេល្ងងមែនប្រើខុកបានតិចមើលអូជិះដល់លោកឈិនចូលមកមិនកំគោះទ្វារអើសំទោសសំទោសផងណាសំទោសហើយមានតែកាន់ផ្ទះសំណាក់តកោសុយទេទៅទៅតែចម្លែកណាស់មាញ់មិញគេបិទលិខិតដំណាក់ប្រមត្តនហើយពេលដែលត្រឡប់ទៅវិញម្ដងទៀតស្អីក៏គ្មានណានិយាយស្មានមិនខំអីហាពួកយើងជាប់ផ្ទះរបស់គេហើយអ្នកប្រុសយើងល្ងងណាស់ចាញ់បោកគេម្ដងហើយម្ដងទៀតមិនសមធ្វើជាលបងតតែសោះហើយពាក្យចាស់គេនិយាយថាសុកចិត្តបំរើអ្នកក្លាហានមិនគួរណាបំរើមនុស្សជិលចោះយ៉ាងនេះទេពិតជាមិនខុសមែននៅជាមួយគេអត់ប្រយោជន៍ទេលោកឈិនមិនបានជាលោកមកពីរាជធានីមកពឹងពាក់គាត់ធ្វើអីអាយចង់ដឹងមែនទេអាយមានតែស្គាល់លោកម្ចាស់សាលីទេយើងគឺជាមនុស្សរបស់គាត់យើងមកហើជិនលឹងនេះគឺទទួលបញ្ជាពីលោកម្ចាស់សាលីដើម្បីចាប់ខ្លួនជនទុច្ចរិតរបស់រាជការឈ្មោះថៅសៀវថាម៉េចឋានៈរបស់លោកក្រៅឡើយសិនមកថ្ងៃក្រោយឲ្យតែយកចិត្តទុកដាក់នៅជាមួយយើងយើងធានាថាឯងនឹងឡើងបនស័ក្តិជាមិនខានទេនៅក្នុងកម្ពីរបស់លីពេបង្កើតយ៉ាងច្បាស់ការដែលគេអាយុ10ឆ្នាំគេចេះអក្សរច្រើនសម្បើមណាស់ការដែលគេអាយុ15ឆ្នាំគេក៏លួចរៀនកម្ពីចម្លែកចម្លែកពាក្យទាំងនេះបានន័យថាចាំពូសម្រាប់មកផ្លែតបានទីសម្រាប់ចុះណាហើយម្ចាស់ពូយើងមានសំណួរមួយចង់សួរប្រងសួរចុះ
ហេតុអីបានជាម្ចាស់ពូនិងព្រះបិតាយើងមានរូបរាងដូចគ្នាម្ល៉េះអូមកពីអតីតព្រះជានឹងទូមង្គមជាបងប្អូននឹងគ្នាពីមុនម្ចាស់ពូនៅលោកយ៉ាងមែនទីក្រាបទូលគឺនៅលោកយ៉ាងមែនហេតុអីនៅពេលដែលព្រះបិតាយើងប្រឈួនមិនឃើញម្ចាស់ពូមកម្ដងណាសោះនៅពេលដែលព្រះបិតាយើងសោយទីវង្គត់ទៅម្ចាស់ពូក៏មកវិញភ្លាមនោះគឺជាច្បាប់របស់រាជវង្សមិនអនុញ្ញាតឲ្យព្រះម្ចាស់ផ្សេងផ្សេងចូលរាជធានីដល់ងាយងាយទេព្រោះតែហេតុនេះហើយបានជាព្រះបិតាប្រើគ្រប់មធ្យោបាយដើម្បីលុបបំបាត់នៅច្បាប់ទម្លាប់ចាស់ចាស់របស់រាជវង្សឲ្យម្ចាស់ពូមកនេះពីព្រោះព្រះអង្គខ្លាចក្រែងទឹកដីធ្លាក់ទៅលើអ្នកដល់ទីណាមើលទៅអ្នកដែលនឹកនីទឹកដីរបស់យើងពិតជាច្រើនណាស់នោះព្រះអង្គទ្រង់ពិតជាព្រះតម្រិះយ៉ាងនេះមែនព្រះអង្គអូព្រះមហាសត្យយ៉ាងនេះបបចំជាផ្ដាស់មែនហេតុអីបានជានិយាយយ៉ាងនេះជាមួយនឹងម្ចាស់ពូទៅវិញព្រះមហាសត្យយ៉ាងនេះព្រះអង្គទ្រង់ណែនៅប្រជជនក្មេងពីព្រះមេដាទ្រង់ជាអ្នកមានសវណ្ណីប្រាប់បុកត្រូវចេះថែរក្សាទឹកដីជីដូនជីតាណែយើងហាថ្ងៃចិត្តលិចទៅហើយមិនក៏មិនតាន់ឃើញនាងវៃវាយត្រឡប់មកវិញអើយអ្នកប្រាខ្ញុំបាននិយាយហើយតាពួកយើងទៅកាន់ដំណាក់តកូលស៊ុយមិនចាំបាច់វៀងចុះវៀងឡើងធ្វើដំណើរវែងឆ្ងាយមកទីនេះធ្វើអ្វីដែរទៅហ៎មកវិញហើយហ៎នេនវៃនេនវៃនេនវៃនេនមកវិញហើយហ្នឹងហ៎មិនក៏អ្នកប្រុសមកទីនេះអឺគឺពួកយើងមានការអេនេនឲ្យមកខ្ញុំមកមកអូបណ្ដាបណ្ដាឆុងទឹកតែគឺសុទ្ធតែជារបស់មានតម្លៃហាក់ដូចជាមិនសាសមនឹងប្រើនៅទីនេះសោះម្ដាយខ្ញុំស្លាប់យូរហើយដើមឆ្នាំនេះឪពុកខ្ញុំក៏ស្លាប់ទីខ្ញុំលក់របស់របរនៅក្នុងផ្ទះទៅកាន់រាជធានីឥឡូវនេះនៅសល់តែផ្ទះនេះមួយព្រមទាំងបណ្ដាបណ្ដាឆុងទឹកតែរបស់ពុកហាខ្ញុំបាននិយាយហើយអ្នកនាងវ័យពិតជាពូកែមែនអញនិយាយថាម៉េចនឹងបានមិនចេះនិយាយទេនៅស្ងៀមទៅទៅឲ្យចំណេះសัตว์ទៅអូនេនវិញកំខឹងអីណាសេតានគេអត់ដឹងអីទេអ្នកប្រជាសមតកោសុយការពារបានហើយណាការពារបានចំដោះសំប៉ុន្តែមនុស្សដែលនៅខាងក្នុងនោះគឺមានការលំបាកណាមើលទៅនាងថានាងមិនដឹងអីមែនទេមើលទៅអ្នកប្រុសចង់បានដំណឹងអ្វីពីខ្ញុំមែនទីហេតុនេះហើយបានជាបងសុយមិនជឿអ្នកប្រុសនេនវិញខ្ញុំនឹងថាហើយសៀងគឺនៅក្នុងដំណាក់តកោសុយខ្ញុំធ្វើយ៉ាងនេះគឺព្រោះតែជួយដល់បងសុយការពារបងហើយសៀងដើម្បីការពារព្យាបាលជំងឺគាត់អ្នកប្រុសចង់ជួយអ្នកណាក៏ជួយទៅមានអីតាក់ទងនឹងខ្ញុំមិនបាច់ប្រាប់ខ្ញុំទីនិយាយការពិតចុះខ្ញុំធ្វើនេះមិនត្រឹមតែជួយដល់គ្រួសារតកោសុយទេព្រោះតែពុករបស់ខ្ញុំបានធ្វើសន្យាជាមួយនឹងព្រះអង្គនិងព្រះមហាសត្យានីបើសិនតាមរស់ហើយសៀងការពិតដល់ស្ាយរឿងក្តីឲ្យអំសុយបាននោះជាជាការប្រសើរបើសិនជាមិនចឹងទេពុករបស់ខ្ញុំមានទោសប្រមាថដល់ព្រះអង្គគ្រួសារខ្ញុំក៏មានទោសដែរហើយនេះខ្ញុំមកទីនេះដោយស្ងៀមស្ងាត់មិនឲ្យមានជួបរឿងហេតុដូចជានៅភូមិហុងស៊ឺម្ដងទៀតទេប៉ាត់មែនទេ
នាងវិញសូមមេត្តាជួយខ្ញុំផងទៅចានីអញចុះទៅមើលមើលនៅសពប្រហែលនៅខាងក្រៅកុំឲ្យណាចុះទៅអសោះណាលឺទេបាទអឺអឺសិតានអញទៅវិញសម្រាប់មុនចុះយើងដើរជុំវិញដំណាក់កោសខ្ញុំទៅជាមួយអ្នកប្រុសដែរអញទៅធ្វើអីសន្យាជាមួយនឹងបងសួយថាមួយជីវិតនេះត្រូវការពីគាត់ឯងចំណែកឯងគឺបានសន្យាស្អីខ្លះទៅកុំទៅអីទៅទៅសម្រាប់ចុះណាអើយចាំមែនដំងឯងអ្នកប្រុសប្រយ័ត្នតិចណាសានីយើងប្រាំឯងម្ដងទៀតណារឿងរបស់ហើយសៀវសង្ហានណាម្យ៉ាងទៀតមានរបួសនៅក្នុងខ្លួនម្យ៉ាងទៀតមានតែចាស់ម្នាក់ស្លៀកពាក់ជនជាតិបាឈើបើមិនចាំបាច់ទេកុំវាយស្មៅបង្អើពោះអស់ណាណានាគេនឹងបានចូលផ្ទះគេទាំងយំពួកឯងចង់ធ្វើស្អីគេនឹងចាញ់ព្រាមទៅយើងមិនចង់រស់រឿងឯងទេបើមិនចឹងឯងប្រកាសចស្ដាយក្រោយមិនខានឡើយណាខានធំយើងក៏ចង់ឲ្យឯងនឹងខ្លួនខ្លះដែរ住手！查普森。哎，杰娜娜，还带班车来，你来帮杰娜呢？不然杰娜娜呢？就不叫杰瑞，都是叫杨江呢。石头和金，没说话的片，不然还见面接东就问来。石头说来的帮，哎，我们杰娜娜石头弟弟，哎，不搞就叫海门爹。ឯងប្រកាន់យាយមែនបើក្រាន់បានទៅស្លាស្រុកជាមួយយើងទៅបានណាយើងមិនស្ដាប់ឯងទេទៅមិនទៅមិនមែនស្រ័យលើឯងទេយើងក៏ចង់ចាប់ឯងទៅស្លាស្រុកដែរឯងបែរចង់ចាប់ខ្លួនយើងវិញទៅទៅទៅណ៎ណាទូស្គោហើយណ៎យំជាភ្នៀវរបស់អ្នកប្រកបឈ្មោះថាឈិនតាហើខ្ញុំនឹងឈិនតាហើមកតុងស្គរហើយស្មាននេះឲ្យលោកមិនតន់ទៅសម្រាប់ទៀតអីខ្ញុំកំពុងរងចាំអ្នកប្រកខ្ញុំអូខ្ញុំលើកថាបាញ់មិញនេះគេចាប់ចោលម្នាក់ណាណែបើមិនចេះនិយាយកុំនិយាយប្រេះប្រាសផងណាសុំទោសអ្នកប្រកសុំទោសហេឯងថាពួកគេចាប់បានចោលហ៎លោកអាម៉ានឈិននិងលោកបងសាំងចាប់បានចោលម្នាក់ហ្នឹងពួកគេពួកគេថាចៅនោះដូចជាមកពីរាជធានីឥឡូវនៅណាទៅសាលាស្រុកបាត់ទៅហើយលោកម្ចាស់ប្រហែលថ្ងៃស្រុកហើជិនគឺមានរឿងច្រើនណាស់ខ្ញុំលើកថាមានជនមកកោរបស់អាឈើបំលំចុះក្នុងស្រុកហើជិនអ្វីច្បាស់តែអ្នកប្រុសរបស់ខ្ញុំជាជាសាមញ្ញប៉ុន្តែយកចិត្តទុកដាក់ចំពោះសុខភាពរបស់អ្នកស្រុកមិនខុសពីឪពុករបស់គាត់ទេគឺតែងតែឲ្យខ្ញុំព្រឹកឡើងនាំអ្នកយាមល្បាតទៅជុំវិញក្នុងភូមិការពារជនមកកោរអាឈើបំលំចុះនៅក្នុងស្រុកនេះពេលដែលខ្ញុំទៅដល់តកោសុយគឺឃើញម្នាក់នេះគេលឹបលោពួកយើងក៏សួរចម្លើយគេទៅគេក៏វាយយើងតែម្ដងពួកយើងក៏មកកាប់គេហើយនាំគេមកជប់លោកម្ចាស់តែម្ដងណាពួកឯងស្មានតែឯងមកកាប់ខ្ញុំបានណាគួរអស់សម្លាយខ្លាំងណាកុំលោឡាសានអ៊ីវអ្វីដែលលោកឈិននិយាយនេះសុទ្ធតែជាការពិតសុទ្ធតែជារឿងពិតហើយលោកម្ចាស់ម្នាក់នេះដាក់ចោលឡើងទាំងយកកណ្ដាលត្រៀតមិនដឹងថាហេតុអីទេតាមខ្ញុំស្មានណែគេប្រកាសជាចោលហើយប្រកាសជាចោលមិនខានទេឆាតាហើឯងចង់ដោះស្រាយយ៉ាងម៉េចលោកម្ចាស់ពួកគេមកបង្កាញ់នៃការពិនតាមការពិនពួកគេចង់ផ្លោរបស់ចូលក្នុងដំណាក់តកោសុយខ្ញុំត្រូវតាមតន់ណាតើឯងមានភ័ស្តុតាងទេអឺខ្ញុំអត់មានទេប៉ុន្តែលោកម្ចាស់ឲ្យខ្ញុំវាយជាមួយនឹងគេទៅមើលបើមិនពួកគេកំចាត់ខ្ញុំមិនបានបាននេថាគឺពួកគេកុហកដាស់មែន
នៅក្នុងសាវនាការកាប់ចាក់គ្នាយ៉ាងនេះសមដែរទេទេហ៊ានចាប់ពួកគេព្រមទៅលោកម្ចាស់ម្នាក់នេះមុខមាត់ត្រឹមត្រូវគេមិនខ្លាចសាលាស្រុករបស់យើងហើយម្យ៉ាងទៀតគេមកពីរាជធានីប្រហែលជាមានប្រវត្តិមិនធម្មតាទេយល់ល្អលោកម្ចាស់កុំដាក់តនកម្មគេនិងកុំដាក់គុកគេអីត្រឹមត្រូវហ៎គួយនាំឆាតទៅហើយចូលទៅក្នុងសិនទៅចាំយើងស្រាវជ្រាវរកការពិតឃើញហើយចាំយើងកាត់ក្តីតទៅទៀតស្ដាប់បានដែរទេអត់នឹងខុសត្រូវសំជាមន្ត្រីសាលាស្រុកទេពិតជាមន្ត្រីប្រទេសផ្ដាស់មែនអាល្អិតអាយថាយើងជាមន្ត្រីប្រទេសផ្ដាស់យើងខិតខំរៀនសូត្រ10ឆ្នាំប្រឡងជាប់ជាមន្ត្រីណាដឹងដែរទេបាទសាណាកានាំខ្លួនគេទៅបាទទៅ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 អាចឈប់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 ឯសន្តោសខ្ញុំចង់សួរថាអ្នកទាំងអស់គ្នាចាប់ខ្លួនអ្នកប្រុសមកពីរាជធានីតាមែនដែរទេហ៎ឯងចាប់ពោះរបស់គេមែនទេអូទេឯងមិនចង់ដោះលែងអ្នកទោះមែនទេអត់ទេទេមិនមែនទេមិនមែនទេណែណែណែអេសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត天气